បាទសួស្តីបងប្អូនស្វាគមន៍ថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាបាទសិស្សបងប្អូនចង់សិក្សា YouTube សូមចូលមកកាន់ Channel សមាគមកម្ពុជាហើយសូមចូលមកកាន់ Playlist ឆ្នាំ2023ឬក៏ឆ្នាំ2022ដែលពេលនេះនៅ link បន្តគ្នាទេបងនាងហើយទូរស័ព្ទដៃជំរៀង2023និង2022ផងដែរហើយវីដេអូនេះខ្ញុំបង្ហាញបងប្អូនពាក់ព័ន្ធនឹងការមើលម៉ោងថាតើវីដេអូយើង Channel យើងគ្រប់កែវការនៅហើយត្រូវកោការអត់អរគុណឥឡូវយើងចូលមកកាន់ YouTube Studio ទាំងអស់គ្នាបន្តទៀតមុននឹងចូលទៅកាន់កន្លែងមើលម៉ោងខ្ញុំបង្ហាញមកនេះពាក់ព័ន្ធនឹងការមើល line sitting តើ sitting របស់វាត្រឹមត្រូវឬនៅអញ្ចឹងនេះជាការ review សម្រាប់ channel ដែលបង្កើតឡើងទោះថាតើគ្រប់គ្រាន់នៅត្រូវអត់បងប្អូនខ្លះក៏តែតែងតែសួរអញ្ចឹងតើ channel ខ្ញុំត្រូវកោការអត់ត្រូវ standard អត់អាចរលុយបានអត់បាទឥឡូវវីដេអូនេះខ្ញុំបកស្រាយទៅអស់គ្នាអញ្ចឹងចំពោះ general យើងយកដុល្លារធម្មតា currency ហើយចំពោះកន្លែង channel គឺយើងយកប្រទេសដែលជាដៃគូរបស់ YouTube បាទហើយកន្លែង keyword នេះយើងអាចដាក់ចំណងជើងឬក៏ដាក់ channel YouTube របស់យើងបាទអូខេអានេះដាក់កម្ពុជាក៏រលុយបានដែរតែខ្ញុំចូលចិត្ត United States ឬក៏ Canada Brang Australia Grey ជប៉ុនក៏ដាក់បានដាក់កម្ពុជាក៏បានAdvanced setting គឺយើងយក set not net set unknown it's set designer not format for kit បាទផ្សេងទៀតគឺ mic ខ្វៃទេហើយ feature សំខាន់ជាងគេកន្លែង feature ability អញ្ចឹង3នេះត្រូវតែ enable upload upload ឡើយនេះគឺចំណងជើងដែល default ហើយជាមួយ description default ហើយជាមួយនឹង post ទៅវាចេញអីគេបងប្អូននេះចង់បាន public បងប្អូនចុច public មករៀបរាល់ការ post ពេល video យើងចុច public ហ្នឹងគឺថា defaultបាទវាចេញ tag ចេញ description ឲ្យយើង automatic នៅពេលដែលយើង upload តាមជ្រោម advanced setting អញ្ចឹងកន្លែងនេះគឺយើងយក standard ហើយកន្លែងនេះឡើងពី video ឡើងពីដូចខ្ញុំនិយាយអញ្ចឹងគឺខ្មែរបាទ send title ខ្ញុំអង់គ្លេសដាក់អង់គ្លេសតែការនិយាយរបស់ខ្ញុំខ្មែរខ្ញុំដាក់ខ្មែរបាទសិនបងប្អូនដាក់អង់គ្លេសក៏ដាក់ទៅ education កន្លែង category នេះបាទសិនបងប្អូនធ្វើអីដាក់ហ្នឹងបាទវាមាន sport មាន new មាន how to gaming ជាមួយនឹងអ្វីផ្សេងទៀតច្រើនតែខ្ញុំដាក់ education ព្រោះនេះជាការបង្រៀនហើយជាមួយកន្លែងនេះគឺ common hall ធម្មតាអញ្ចឹងទៅ permission នេះគឺបង្ហាញពាក់ព័ន្ធនឹងសិទ្ធិក្នុងការគ្រប់គ្រង channel អញ្ចឹង channel នេះគឺជា channel កូនទេបាទកូន master មិនចេញអញ្ចឹងទេនិយាយ email អានេះគឺកូន channel community នេះគឺជាការ blogger ឬក៏ blog channel ណាដែលយើងស្អប់ដែលយើងអត់ចូលចិត្តអ្នកខ្លះនិយាយគំរូគំរុយដាក់យើង block ចោលកុំឲ្យឃើញ channel យើងលុះត្រាតែគេប្រើ channel ផ្សេងបើគេប្រើ channel ផ្សេងយើងចំណេញមក view ដែរនឹង block link block WhatsApp block user ហើយជាមួយនឹង block link default អត់ប៉ះពាល់ទេគឺនៅកន្លែងហ្នឹងអាហ្នឹងគេហៅថាបិទ comment បើចង់បិទ comment ដាក់ disable comment មក agreement គឺជាការទទួលស្គាល់ហើយកន្លែងនេះលុះត្រាតែយើងមាន channel monetize ទៅវាយើងអាច apply ប៉ុបអញ្ចឹងណាបានវាបង្ហាញកន្លែងហ្នឹងអូខេអញ្ចឹងការឆែក channel មានប៉ុណ្ណឹងបន្តមកទៀតបើឆៃត្រឹមត្រូវអស់ហើយបងប្អូនកុំលេចទៅមើលកន្លែង monetization គឺ earn នេះពីមុនដាក់ monetization ឥឡូវចេញ earn ចូលមក earn នៅពេលដែលបងប្អូនឃើញបែបនេះវាថា channel បងនេះអាច apply បានហើយ apply now right កុំលេចមកមើលក្រុមអញ្ចឹង how to join partner program របស់ YouTube ទី1គឺ1000យើងគ្រប់ហើយយើងរហូតដល់បាន1500ម៉ោងត្រូវការតែ4000ទេប៉ុន្តែយើងឡើងដល់6000ហើយជាមួយ two step យើងបើកហើយហើយ community guideline ក៏ត្រឹមត្រូវអញ្ចឹងអ្វីយើងត្រូវធ្វើហ្នឹងគឺ submit ស្នើសុំអូខេអញ្ចឹងបងប្អូនសួរថាតើយើងមើលមិនដឹងថាគ្រប់កោការគឺមើលកន្លែងហ្នឹងតោះនេះបងប្អូនយើងបាទអញ្ចឹងមានថា channel បងនេះគ្រប់កោការហើយគ្រីសទាំង4ហើយអានេះបើសិនជាអត់គ្រីសទេបងប្អូនចូលទៅកាក់ចាក់សោ2ជាន់នៅក្នុងទូរស័ព្ទអសំទោសក្នុង email បងនេះទៅវាចេញសញ្ញាគ្រីសអូខេបាទអញ្ចឹងផ្ញើជូនអ្នកម្ចាស់សំណួរដែលសួរថាគ្រប់ស័ព្ទអីគ្រប់ម៉ោងគ្រប់ view តើធ្វើមើលកន្លែងណាអញ្ចឹងគឺមើលកន្លែងហ្នឹងណាមើលកន្លែង earn អញ្ចឹងមានពេលគ្រីសទាំងអស់ហ្នឹងមានថាយើងអាច apply បានបច្ចាក់មួយទៀតសូមចូលទៅកាន់វីដេអូរបស់នេះតើវីដេអូនេះនៅក្នុង channel ហ្នឹងតើ original អត់បើ original ចាំស្នើបើ original ទេស្នើទៅក៏ reuse content ដែរ all right ទោះបីជាវាគ្រប់ក៏ដោយវាទោះគ្រប់កលការឲ្យ apply ក៏ដោយប៉ុន្តែបើស្នើបងប្អូនរបស់នេះមិនមែនជា original video ទេគឺវាអត់ឲ្យ apply ទេអញ្ចឹងបច្ចាក់វីដេអូត្រូវតែ original video អរគុណអញ្ចឹងសម្រាប់មើលម៉ោងមើលកន្លែងហ្នឹងចឹងមានថា channel ខ្ញុំអាច apply បានចឹងខ្ញុំអត់តន់ apply ទេខ្ញុំរហងសួយថ្ងៃល្អសិនខ្ញុំ apply នេះ channel នេះគ្រប់កោការហើយបាទជា channel មួយទៀតដែលខ្ញុំបង្រៀន YouTube ដែរប៉ុន្តែពេលវាគ្រប់បើកោការខ្ញុំនឹងបដូរទៅជាការបង្រៀន YouTube បែបភាសាអង់គ្លេសវិញខ្ញុំអត់និយាយជាភាសាខ្មែរទេ
តែភាសាខ្មែរខ្ញុំដាក់លើ channel សមាគមកម្ពុជាហើយ channel ជាភាសាអង់គ្លេសដាក់នៅ channel ហ្នឹងអញ្ចឹងខ្ញុំបាន2 channel ដែលប្រៀន YouTube ដូចគ្នាអរគុណអញ្ចឹង channel នេះគឺសម្រាប់វឹកហាត់និយាយជាភាសាអង់គ្លេសហើយ channel សមាគមកម្ពុជាគឺយើងនិយាយតែភាសាខ្មែរអរគុណច្រើនអញ្ចឹងជូនពរសុខភាពល្អហើយជូនពរជោគជ័យទាំងអស់គ្នាអរគុណព្យាយាមផុសវីដេអូឲ្យទៀងទាត់ហើយកុំដាច់យូរពេកកាលណាដាច់គឺ channel យើង stack ហ្មងណាងើបងាយងើបហ្មងនិយាយទៅAlright, ចឹងផុសមួយថ្ងៃឲ្យបានមួយយ៉ាងហោចណាស់